មានគេសួរខ្ញុំច្រើនមែនតើថាបងលីបញ្ចាប់ខ្មោចហ្នឹងលីមកវិញអត់ព្រោះតែថាគាត់ចង់បាន skin កាកូរ៉ាអីចឹងណាអ្នកគ្នាខ្ញុំហ្នឹងគឺអត់ដឹងទេបាទប្រាប់គេរហូតថាចេញមកឆ្នាំហ្នឹងឯងដឹងតែខ្ទង់ខែ6ខែ7អីហ្នឹងឯងព្រោះតែថាទៀតឯងអ្នកគ្នា event ចាប់ខ្មោច version 3ហ្នឹងវាចេញមកអីចេញ effect skill មកឯងអ្នកគ្នាអញ្ចឹងមិនយូរមិនឆាប់ទេខ្ទង់ខែ5ខែ6អីហ្នឹងគឺប្រហែលជាអាចចេញមកហើយចំណែក skin ចាប់ខ្មោច version 3ហ្នឹងដែរគឺមាន3 skin បាទមាន Ruby Saber ជាមួយនឹង Puvia ក៏ប៉ុន្តែចេញមក version 3ហ្នឹងអត់ដឹងថា version 1 version 2វាចូលមកជាមួយគ្នាឬក៏មិនទេក៏ប៉ុន្តែអ្នកគ្នាដេកបន់ណាឲ្យវាមកជាមួយគ្នាទាំងអស់អីចឹងទៅឲ្យវាមាន skin ច្រើនក៏ប៉ុន្តែគិតសុកសុកទៅវាប្រហែលមិនអាចទេអ្នកគ្នាអាចនឹងមាន version 1អីចឹងទៅក៏ប៉ុន្តែអីទេអ្នកគ្នាយើងទៅមើល effect skill វាទាំងអស់គ្នាអីចឹងហ្នឹងថាវាស្អាតប៉ុណ្ណាអា version 3ហ្នឹងហើយនេះគឺជាមុខមក skin Ruby អ្នកគ្នាដូចអាមិនមិនទេវារបៀបមិនទេអ្នកគ្នានិយាយអត់ត្រូវហើយចំពោះក្នុង game វិញបាទគឺស្អាតត្មងនេះនិយាយពីថាគឺ wow សិចមែនតែនហ្មងអាហ្នឹងគេអត់ទាន់ហើយ100%ណាអ្នកគ្នាបាទស្អាតប៉ុណ្ណឹងហើយចាំមើលហើយ100%ទេមិនដឹងថាស្អាតប៉ុណ្ណាទេបាទដើរកាងចុយម៉ាយនៅក្នុង map ហ្នឹងនេះវិញគឺជាមុខមាត់របស់ Saber បាទពួក skin ហ្នឹងក៏ដូចមិនមិនដែរអ្នកគ្នាយល់វាស្អាតបន្តិចអត់បន្តិចអីចឹងហ្នឹងចំពោះក្នុង game វិញបាទគឺ wow សិចដូចគ្នាបាទដូចនិយាយចឹងអ្នកគ្នាអាហ្នឹងគេអត់ទាន់ហើយ100%ទេអ្នកគ្នាខ្ញុំនឹកឃើញហើយ skin មកលើហ្នឹងវាដូចមនុស្សមែនតែនអីចឹងអូយនិយាយខុសហើយអ្នកគ្នាវាដូចអីតែវាដូចមិនមិនណាតែនៅពេលនៅក្នុង game វិញបាទគឺស្អាតម្យ៉ាងដែរអីចឹងទៅស្អាតជាងអា version មុនហ្នឹងក៏ប៉ុន្តែអ្នកនរគ្នាសួរតហតាកាកូរ៉ាទេអត់ដឹងមិនតែអាផាត់3នេះបាទគឺប្រុសសុតហ្មងបាទ Ruby Saber Puvia ផងនេះយើងទៅមើលមុខ Puvia វិញម្ដងអ្នកនរគ្នាដូចអាមិនមិនតែខ្ញុំនិយាយមែនតាអ្នកនរគ្នាគិតដូចខ្ញុំវាដូចមិនអញ្ចឹងណាចំពោះ skin Puvia ហ្នឹងគឺអត់តមាន effect skill ទេអ្នកនរគ្នាចាំពេលមានខ្ញុំបន្លែឲ្យអ្នកនរគ្នាមើលអីចឹងទៅចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយជាចុងក្រោយបើសិនជាអ្នកនរគ្នាមានតម្រូវការដាក់ពេជ្រ Mobile Legends ឬក៏ Free Fire អីហ្នឹងគឺកុំភ្លេចខាងវង VN Store បាយបាយ។